មិនទេផឹកទឹកដៅតែច្រើនទៅវាជាអាកូវីដហ្នឹងទៅវាតែអញ្ចឹងឯងគ្រាន់តែចាក់វ៉ាក់សាំងគ្រប់ហើយតាទៅភ័យទៀតមានកូនយកចេញយកចេញទៅពួកយើងនៅរៀនពួកយើងអត់អាចទុកវាបានទេខ្មាស់គេងប់ហើយយកវាចេញទៅចាំហើយឯងផងទៅប្រឡងបាក់ដប់ទាំងតែពួកឯងពងធំចឹងមែនអាចចេះខ្មាស់គេបើគ្នាគាត់ថាចង់សម្រាប់នៅផ្ទះតដែរគ្នាប្រចាំខំរៀនរាល់ថ្ងៃទេឯងកុំខ្វល់ពីគ្នាអីយើងមិនតែខ្មាស់គេផងហើយមេសាឯងតែខ្មាស់គេជំនួសគ្នាធ្វើអីនឹងហើយភ្លើតភ្លើងម៉ែឲ្យទៅរៀនមិនទៅរៀនទេដើរមានស្នេហាដល់ទៅពេលជ្រុលខ្លួនអស់ទាំងខ្លួនខ្មាស់គេអស់ពេញភូមិពេញស្រុកសំមុខម៉ែនឹងឯងហើយកុំធ្វើអញ្ចឹងមើលប្រយ័ត្នតែគេមើលមកឃើញអត់ល្អឯណាទៅខ្លាចអីនៅហ្នឹងមានតែយើងពីរនាក់តាធ្វើកុំខ្លាចមើលម៉េចនៅស្រឡាញ់គ្នាសុខស្ងាត់គ្នាអត់បានទេហ៎បើនៅតែធ្វើអញ្ចឹងទៀតថ្ងៃក្រោយហៅអូនអូនលេងមកណាតើបានស្រែកទៅអូនទៅអញ្ចឹងអឺប៉ុន្តែបងចង់សុំសុបាយជាមួយអូនមួយបានណាសុបាយហឺអីគេនេះអត់ទេនៅក្មេងៗអញ្ចឹងខ្ញុំអត់ធ្វើរឿងអញ្ចឹងទេកុំខ្លាចអូនសំខាន់យើងមានរបស់ការពារវាគ្មានអីទេណាមួយបើអូនមិននិយាយបងក៏មិននិយាយមានតែគេដឹងទេពរឿងនឹងដឹងតែយើងពីរនាក់តាអត់ទេបងតនីបើមានអីថោះឆ្លោយបងយកក្បាលបងមកតនីណាបើអូនស្រឡាញ់បងស្មោះបងជឿថាអូនកុំអីចឹងអូនឯងអត់ស្រឡាញ់បងស្មោះផងហ្នឹងតើបងស្បត់បងសុំតែម្ដងហ្នឹងឯណាលេចនឹងបងហឺលឿនដល់ហើយអញ្ចឹងបងតើសិនណាណាមិនអីមកហើយមិញពីណាគេហ្នឹងមកកាន់ដៃកាន់ជើងអីក្រៅខ្នល់ហ្នឹងអាចាន់អូបងពងកូនមិញរក្សានៅខាងលេចភូមិមកម៉ែណែកុំប្រាប់ថាឯងតាំងពីណាស់តាក់ទងគ្នាមានណាម៉ែគាត់ជួយខ្ញុំក៏ឃើញខ្ញុំដើរជួយខ្ញុំមកផ្ទះហ្នឹងណាអត់មានត្រូវជាអីនឹងគ្នាម៉ែឯងកុំគិតចឹងមើលឲ្យច្បាស់ឬអត់ថាអត់តាក់ទងអីនឹងគ្នាតែមិញបើមិនសង្សារមិនក៏កាន់ដៃកាន់ជើងឲ្យធំផ្អែមល្ហែមហ៎ហាកូនមានណាម៉ែម៉ែមើលច្រឡំឯងម៉ែប្រើភ្នែកហ្នឹងណាណែបើមិនសង្សារគឺល្អហើយណាកូនពូកូនឯងហ្នឹងនៅក្មេងណាកូនគឺវ័យតែកំពុងតែត្រូវរៀនអត់មានទៅលួចតាក់ទងស្នេហាអីមួយគ្នាណាកូនណាឬអត់
ខំប្រឹងរៀនរៀនកាន់តែខ្ពស់គឺកាន់តែល្អហើយអាពុំនោះក៏អញ្ចឹងដែរតាម៉ែដឹងថាវាតាមញ៉ែឯងតាមស្រឡាញ់ឯងណាបើចាត់តាម៉ែយករឿងនោះទៅប្រាប់ឪវាឲ្យត្រូវថ្មោងឪវាម្ដងអត់មានមកលួចលាក់ស្នេហាស្អីគេចាំមេចំាក់នៅខ្ចីពីម្សិលមិញសោះហ្នឹងណាចាម៉ែខ្ញុំដឹងហើយរឿងហ្នឹងហ៎ហើហើយចាំមិនល្ងាចនឹងមកល្ងាចម៉ែអរៀនគួម៉ែអត់ចិត្តប្រឡងបាក់ដបឯងត្រូវរៀនគួបន្ថែមណែរៀនគួច្បាស់រៀនគួលឺហេចាត់ត្រូវថ្មោងម៉េចទេផឹកទឹកក្តៅទៅច្រើនទៅវាជាអាកូវីដហ្នឹងទៅវាតែអញ្ចឹងឯងគ្រាន់តែចាក់វ៉ាសាំងគ្រប់ហើយតាទៅភ័យទៀតមានកូនស្អីគេមានកូនងឿណាយាយលេងឯងវាជារឿងដែលត្រូវយកមកយាយលេងមែនហ่ะឥឡូវគួរធ្វើម៉េចទៀតនេះយកចេញយកចេញទៅពួកយើងនៅរៀនពួកយើងអត់អាចទុកវាបានទេខ្មាស់គេងប់ឯងយកវាចេញទៅយកចេញមិនកូនចាស់ខែហើយហើយណាមួយបងសន្យាថាទទួលខុសត្រូវឥឡូវមានហើយបងអញធ្វើតាមសន្យាមិនបងអញឲ្យខ្ញុំយកចេញវិញបងសន្យាថាទទួលខុសត្រូវមែនតែបងមិនបាននិយាយថាចង់មានកូនជាមួយអូនឯងណាបងអត់ដឹងទេបងអត់យកចេញទេបងក៏អត់ដឹងថាត្រូវធ្វើម៉េចដែរធ្វើម៉េចបងដឹងថាក្មេងក្នុងពោះនេះគឺជាកូនរបស់បងហើយមិនបងឯងមកផលភាសាអញ្ចឹងវិញអូនមានតែបងឯងម្នាក់ឯងអញ្ចឹងកូនហ្នឹងគឺជាកូនរបស់បងឯងខ្ញុំអត់ដឹងទេបើនឹងចង់ទុកណាក៏ទុកទៅចង់ទទួលខុសត្រូវឯងក៏ទទួលទៅខ្ញុំអត់ដឹងទេទាំងអស់បានទេខ្ញុំទៅឯងបងអពងបងចាប់តាំងពីដឹងក្តីធ្វើខុសបែបនេះប៉ុន្មានដងគ្រាន់តែជាកុំហុកឆ្គងដែលមិនបានត្រៀមខ្លួនបេះដូងនឹងការតទល់ខុសត្រូវជារឿងដែលត្រូវរ៉ាប់រងមិនអាចនិយាយយកលេខទូរស័ព្ទដែលលោកអ្នកកំពុងហៅមិនអាចតាក់ទងបានទេនៅពេលនេះកំពុងតែកើតអាចជំងឺដែលបែកំពុងតែសោកស្ដាយអីនឹងមែនទេអ្ហាប្រ
ាប់បែបមកចាញ់តែកើតអីអើអត់ឯងក៏ឯងទៅចឹងអាចាញ់ចាញ់តែបាត់ឯងទៅធ្វើរឿងហ្នឹងអើចាញ់អាយប្រាប់ម៉ែមកកូនចាញ់កូនអាយប្រាប់ម៉ែតាមត្រង់មកណាកូនទោះបីជាកូនឯងមានរឿងអីក៏ដោយកុំឲ្យទទួលបានគ្រប់បែបយ៉ាងទាំងអស់ឲ្យណាកូនប្រាប់ម៉ែមកណាកូនកូនឯងកុំលាក់ម៉ែម៉ែខ្ញុំមានតែងន់ពេកខែម៉ែចាំម៉េចនេះឯងមានតែងន់ពេកខែហើយអីចាញ់ហើយយ៉ាឯងតែមានកូនជាមួយណាណាអីតែមានកូនជាមួយណាណាចាញ់ប្រាប់ម៉ែមកអីប្រាប់ម៉ែមកម៉ែតើអូនកូនវាចូលគុកអីប្រាប់ម៉ែមកនៅចាញ់វាជាណាណាម៉ៃទេម៉ែគេអត់ទទួលខុសត្រូវទេម៉ែសុខឲ្យកូនជាអ្នកទទួលខុសត្រូវចូលកូនជាអ្នកចំទួយកូនជាអ្នកស្រីនៅម៉ែណាម៉ែលើកូនឯងចឹងអើកូនកូនម្ដាយសបាយតឹងណែនភ្លឺបរិលោតាមបែបធម្មជាតិគ្នាយើងគូតែសរសើរច័ន្ទព្រោះច័ន្ទគឺជាសិស្សប្រកាយម្នាក់ទោះបីជាច័ន្ទខំពេលក៏ដោយតែលោកគ្រូជឿជាក់ថាច័ន្ទកុំបាក់ទឹកចិត្ត
លោកគ្រូនិងសិស្សទាំងអស់គ្នានឹងផ្ដល់ជាកម្លាំងចិត្តហើយគ្រូជឿថាច័ន្ទអាចធ្វើបានលឿនហើយច័ន្ទពួកឯងសប្បាយចិត្តខ្លាំងណាស់ទៅហ៎ហ៎នៅពេលដែលមើលភ័ក្រពួកឯងនេះជួបនៅទុកលំបាកនេះមិនត្រឹមតែមិនស្រឡាញ់គ្នាទេថែមទាំងពេកជ្រៃគ្នាទៀតហើយជាសេះរួមថ្នាក់ទៀតសប្បាយរីករាយណាស់ទៅហើយបើសិនជារឿងនេះធ្លាក់ទៅលើបងប្អូនរបស់ពួកឯងនេះពួកឯងគិតយ៉ាងម៉េចលោកគ្រូឃើញពួកឯងនេះលោកគ្រូដូចជាអស់សង្ឃឹមមែនទែនឪពុកម្ដាយខំចំណាយលុយកាក់យ៉ាងច្រើនដើម្បីឲ្យកូននេះរៀនសូត្រចេះដឹងមិនមែនឲ្យកូននេះមកពេបជ្រៃឃើញតែផលអវិជ្ជមានរបស់អ្នកដទៃទេហើយនេះជាណាជាសិស្សរួមថ្នាក់របស់អ្នកទាំងអស់គ្នាយើងត្រូវសម្លឹងនៅផលវិជ្ជមានរបស់គ្នាផងអ្នកទាំងអស់គ្នាកុំធ្វើចឹងអសោះហើយបើសិនជាលោកគ្រូដឹងថាអ្នកណាម្នាក់មាននៅទង្វើបែបនេះហើយមើលងាយច័ន្ទលោកគ្រូនឹងឲ្យម្នាក់នោះឈរនៅមុខថ្នាក់ជាមិនខានថ្ងៃក្រោយឈប់ធ្វើបែបនេះទៀតមនុស្សយើងម្នាក់ម្នាក់អ្នកណាដែលថាមិនមានកំហុសសូម្បីតែលោកគ្រូក៏ធ្លាប់ខុសដែរប៉ុន្តែធ្វើម៉េចបើរឿងនេះធ្លាក់ទៅលើចាំងទៅហើយប៉ុន្តែអ្វីដែលសំខាន់នោះអ្នកខុសគេមិនខ្លាចទេគេខ្លាចមនុស្សដែលខុសហើយមិនចេះកែឮនៅនេះទាំងអស់គ្នាចាលោកចាលោកគ្រូហើយកុំភ្លេចកិច្ចការដែលលោកគ្រូដាក់ទៅនេះអតិតក្រោយលោកគ្រូប្រមូលហើយចាប់តាំងពីដឹងក្តីធ្វើខុសបែបនេះប៉ុន្មានដងគ្រាន់តែជាកុំហុងឆ្កងដែលមិនបានត្រៀមខ្លួនបេះដូងនឹងការតទល់ខុសត្រូវជារឿងដែលត្រូវរាប់រងមិនអាចនិយាយយករួចខ្លួនព្រោះខ្ញុំមានចាន់ស៊ូស៊ូណាមិនខ្ញុំគំថោតាស្គាល់គេធ្វើខុសបែបនេះប៉ុន្មានដងគ្រាន់តែជាលើកដំបូងទុកជាមេរៀនចុងព្រោះអ្នកមិនមែនជាខ្ញុំពេលនេះទើបខ្ញុំខ្ជិលខឹងហើយខ្ជិលឆ្លួងព្រោះខ្ញុំយល់ថាកំហុសខ្ញុំខំខ្ញុំអ្នកទទួលចាំចាំមានរឿងអីមែនអត់មានរឿងអីហងខ្ញុំចង់ជឿច័ន្ទទេហ្នឹងណាអូតែខ្ញុំនៅមុខនេះតាអត់អីទេតារាឯងទៅមុនណាដើរហត់ណាឡើងទៅមកខ្ញុំទៅនេះដឹកដល់ផ្ទះអត់គិតលុយទេអត់រំខានតារាឯងទេតែខ្ញុំនៅមុខនេះឯងដើរតែបន្តិចទៅដល់ហើយចឹងចែចោះខ្ញុំក៏ដរច័ន្ទឯងដើរបានអត់អត់អីណាស្អីតែតារាឯងទៅអឺតែនិយាយចឹងអត់មានតែគេមកយកច័ន្ទហ្នឹងឯងអូម៉ែគាត់ទៅកាបងប្អូននៅភូមិខាងលិចហ្នឹងណាហើយពុកគាត់ទៅចោះបេសកកម្មនិយាយតែថ្ងៃហ្នឹងនៅអត់មានណាគេនៅទេហេ
ហើយពោះចិត្តកុខែណាចុះអកុំបាច់ឆ្លើយក៏បានដែរបាច់ឆ្លើយក៏បានដែរខ្ញុំអត់មានន័យអីផ្សេងទេហើយបាច់ឆ្លើយណាសុំទោសផងណាអឺពោះកុខែនៅកិច្ចប្រឡងបាក់ដប់ហ្នឹងមុនឬក៏ក្រោយគ្រាន់តែអត់ទាន់ដឹងអឺចឹងខ្ញុំអាសាមកអើតមើលច័ន្ទបានតើអត់អីទេខ្ញុំដល់ផ្ទះណាសុខសប្បាយតារាមុចងើបមុចងើបធ្វើអីអ្នកអើយអូណែពឹងដេកអាវនេះមកដេកមកផឹកឲ្យអត់ទាន់ហើយហងនេះវាលហែកគ្រប់កន្លែងពេកហើយទៅណាហ្នឹងអអ្នកភូមិចិត្តគ្នាគ្រាន់មកលេងបានតែអីអូមកពីខ្ញុំនឹងមិនដែលឃើញអ្នកឆៅម៉ៃនឹងមកលេងហ្នឹងណាអញ្ចឹងបានវាចម្លែកហើយមានការអីមែនអូយគ្មានការងារអីទេគ្រាន់ថាអបសុកមកចែកលេងជាមួយអ្នកឯងហ្នឹងណាអើមានអីមកមានអីខ្ញុំអបសុកដែរហ្នឹងណាហើយប្តីអ្នករីឯងហើយនឹងនាងច័ន្ទទៅណាបាត់មិនចូលមិនឃើញអូកូនខ្ញុំគេទៅរៀនតោះថ្ងៃទីកាប់អន្តជលហើយប្តីខ្ញុំនឹងគាត់ជាប់បេសកកម្មតាមខេត្តហ៎នេះនេះខ្ញុំសួររឿងមួយកំខឹងខ្ញុំណារឿងអីណែឮសូគេល្បីតតគ្នាពេញភូមិហ្មងតាំងពីដើមភូមិចុងភូមិគេថាកូននេះឯងហ្នឹងណាហើមអត់មានប្តីមែនអត់ឬមួយក៏កើតទៀងទឹកណែព្រោះតែខ្ញុំឆ្ងល់បានគេខ្ញុំសួរអេហើយចុះបើដឹងហើយសួរធ្វើអីឆ្ងល់នេះណែអ្នករីអ្នករីឯងនឹងមកសួរនឹងមកសួរមិនខ្មិចអាមកសួរឌឺដងឬក៏មកផ្លែផ្កាហើយកូនខ្លួនឯងស្រីដែរតើណែណែណែប្រយ័ត្នតាប្រយ័ត្នតកម្មពៀធ្លាក់លើកូនខ្លួនឯងម្ដងដឹងហើយខ្ញុំមានតែឌឺដងស្អីគ្រាន់តែខ្ញុំនេះវាឆ្ងល់ឥឡូវណាខ្ញុំដឹងហើយរៀងធូរចិត្តបន្តិចថាខំខំមែននេះក៏ទៀតទឹកឯណាណែមកពីម៉ែឪដែរទេហើយកូននេះក៏វិញ្ញាណណាដែរបើសិនជាកូនខ្ញុំវិញណាមកជើងបាត់កហ្មងអឺទៅមើលថែកូនខ្លួនឯងឲ្យតែបានល្អទៅណាអ្នកឆោមឯងកុំចូលចិត្តដឹងលឺរឿងរបស់ខ្ញុំពេកកុំមកសើចយំរឿងគ្រួសារខ្ញុំណែណែបាយចាត់តកម្មពៀណាធ្លាក់លើកូនខ្លួនឯងណាកុំប្រាប់ថាខ្ញុំសើចវិញម្ដងអីអាម៉េចអីគាត់បង្កែសើចយំរឿងគេខ្លាំងម៉េចណែកម្មពៀអត់មានជាតិក្រោយណាគឺសងវិញជាតិនឹងហ្មងពួកគេចេះដឹងរឿងគេដល់ហើយមោះមាត់នោះល្មោះមាត់ចាប់ហ្មងនឹងម្នាក់គេដែរតែចេះដឹងខុសរឿងក្លូខូឡាជែនស្បែកតឹងណែនភ្លឺបរលោតាមបែបធម្មជាតិអើណែកូនណាកុំខំប្រឹងអង្គុយពេកណាកូនគាត់បានបណ្ណាយកប៉ុណ្ណឹងទៅកុំខំប្រឹងពេក
ម៉ែខំមិនម៉ែគៀបប្រឡងបាក់ទៅវៃខំពីខំហើយតែកូនឯងអង្គុយចឹងយូរពេកអត់កើតទេណាកូនព្រោះកូនឯងដឹងហើយតែថារាល់ថ្ងៃមិនមានតែខ្លួនមួយទេណាណែប្របាក់គ្នាក្នុងពោះហ៎ទៅសេបានប៉ុណ្ណាយកប៉ុណ្ណឹងទៅកូនឬអត់ម៉ែបារម្ភពីកូនឬក៏បារម្ភពីចៅប្រកបនេះអើយណែម៉ែបារម្ភតែទាំងពីរនឹងព្រោះវាសិតតែជាសាច់ជាឈាមរបស់ម៉ែទេណែកុំភ្លេចផឹកទឹកដោះគោផងណាឬអត់ថែទាំសុខភាពឬឯងតាយើងប្របាក់កូនក៏វាប្របាក់ដែរស្រឡាញ់ម៉ាក់ជាងគេណែណែណែយើងប្រាប់នឹងឯងទៅយើងនៅចិត្តនឹងចាន់ណាហើយអារឿងវាថាមអត់ប្តីហ៎អាណាគេក៏ដឹងដែរផ្អើមកភូមិអូសសាវាធោះដឹងអត់លូលោកគេនិយាយមិនយាយទៅអត់ខ្វល់មកអត់ឈឺក្បាលមកប្រោយណាអូយរឿងអីដែលវាមិនខ្មាស់គេហ៎ម៉ែឲ្យវាងបងយកមុខទុកណាទេពីមុនណាគាត់ដើរអួតកូនគាត់ណាកូនគាត់នេះបកកែនេះជាប់លេខមួយរាល់ខែដល់ពេលឥឡូវផាមអត់ប្តីមានណាស្នាក់ដូចជ្រាបនាងស្នាក់ដូចគេចុកហេហេហេម៉ែឯងដឹងហាម៉ែឯងដឹងព្រឹងអីអញដឹងបើអញនៅចិត្តផ្ទះវាហ្នឹងហើយអញចាំទៅលបមើលទេស្អីក៏អញដឹងដែរអូឯងត្មេណោះគូសាហាក់ធ្វើអីហ៎វាគ្មានតែខាតអីទេប៉ុណ្្នឹងហ៎វាមានតែលវលអីវាគ្រាន់តែលបមើលគេចេះដឹងរឿងគ្រួសារគេហ្នឹងវាចំណាញ់ណាចំណាញ់ក្នុងការចាយចាយបន្តដូចអញយកមកនិយាយជាមួយនឹងឯងអញ្ចឹងណានេះឃើញចំណាញ់ដែរអូអូប៉ុន្តែគ្រាន់តែថាចេះអូហែងស្រីហើយខ្ញុំក៏ស្រីហើយចាន់ក៏ស្រីដែរតែពេលយើងនិយាយចឹងទៅវាខ្លាចកម្មពៀមានប៉ិននៅរੂអីចឹងណាណារੂស្អីគេពេបជីស្អីគេបើយើងនិយាយការប៉ិនហ្នឹងយើងមាននិយាយខុសពីការប៉ិនណាចុះអញនិយាយថាម៉េចអូនិយាយថាមីចាន់ហ្នឹងណាវាផៅមានប្តីត្រឹមត្រូវមែននិយាយចឹងមិនកើតខុសការប៉ិនអីអូអាយចេះប្រាប់ប្រាប់ទៅហ្នឹងហ៎ស្រីដូចគ្នាចឹងណាថ្ងៃហ្នឹងមកយូរម៉េចចាន់គ្រូហ៊ានចាំមួយម៉ោងឯងទៅមកដល់អូយគ្នាទៅមកពីពិនិត្យទេពោះហ្នឹងណាតែគ្នាសុំច្បាប់គ្រូឲ្យតាចាន់ណាឲ្យគ្នាសុំសួរឯងមួយបានអត់គ្នាចង់សួរថាឪពុករបស់ក្មេងហ្នឹងជាពីណាគេហើយចេះទេគ្នាសួរមានបំណងល្អឯងគ្នាគ្រាន់តែសួរឲ្យអាចនឹងដឹងថាគ្នាអាចជួយទុកធុរៈអីឯងបានខ្លះហ្នឹងណាគ្នាប្រាប់ឯងហើយឯងអាចជួយអីគ្នាបានខ្លះណាហើយចុះរឿងវាកន្លងផុតទៅយូរហើយគ្នាមិនចង់គិតទៀតទេហើយណាមួយគ្នាភ្លេចឈ្មោះបាត់ហើយចាំគ្នានឹកឃើញចាំប្រាប់ឯងពងស្អែកនេះទៅកាត់សក់ចេញហើយដោះកង្វល់ចេញផងលោកគ្រូសម័យនេះសម័យគេលោកគ្រូសក់វែងសក់ខ្លីវាជារឿងរបស់ខ្ញុំតាហើយខ្ញុំមានបានតែចាយលុយលោកគ្រូពីកាលណាមកមិនបើលោកគ្រូមិនត្រូវហាមផាត់ខ្ញុំលោកគ្រូគឺជាគ្រូរបស់ឯងក្នុងនាមជាគ្រូនេះនិយាយតែកាន់សិស្សអត់បានទេហាគ្រាន់តែគ្រូនេះឲ្យតែកាត់សក់នឹងវាហត់ខ្លាំងណាស់ទៅឯងមើលឯងពាក់កវលមើលឯងគិតថាឯងនឹងមិនសង្ហាអស់ចាខ្លាំងណាស់ទៅឯងបើសិនជាឯងមិនធ្វើតាមគ្រូទេស្អែកនេះគ្រូនឹងឲ្យឪពុកម្ដាយឯងនេះទៅជួបនាយកសាលាជាម្ខាងឆាប់ទៅនួយឲ្យស្អាតឲ្យលឿនឡើងហើយកបលនេះត្រូវដោះចេញឥឡូវនេះសក់ស្អែកចាំកាត់ក៏បានដែរ
លោកគ្រូមើលឃើញថាវាអត់មានអីគួរឲ្យពិបាកសោះអត់មានអីមើលទៅគួរឲ្យហត់សោះហើយរាល់ថ្ងៃនេះឯងគិតថាឯងធ្វើបែបហ្នឹងវាសង្ហាខ្លាំងវាលយខ្លាំងក្នុងមួយថ្នាក់ហ្នឹងមិនមានតែឯងទេឥឡូវនេះគ្រូសូមដាក់បណ្ដៃឯងឈរជើងមួយនៅមុខថ្នាក់នេះហើយចាននេះមានជីវៈមុនខ្ញុំកាត់ហើយចាន់យកទៅចលងបានហើយកន្លែងហ្នឹងខ្ញុំអង្គុយបានតែអត់អីអង្គុយមើលហើយចាន់ណាត់ជូហ្មងហើយមើលមុតដូចតំណងដល់ហើយណាអរេចាន់ចាន់ហូបហើយខ្ញុំអត់ចេះហូបទេខ្ញុំហូបទៅពោះចេះទៅຕົកអកូនច្រើនណាស់ចាំខ្ញុំកាត់យកនឹងចាប់ចាំខ្ញុំប្រញាប់យកឲ្យតារាយវិញអីទេអត់ប្រញាប់ទេតាមសម្រួលណាអីចឹងចាន់អត់ថាអីណាឯងមិនខ្ញុំជួយកាត់បានខ្ញុំតនេតាជួយបានអត់អីឯងខ្ញុំធ្វើខ្លួនឯងបានអឺអត់ចង់រំខានតារាយឯងច្រើនពេកទេហើយណាមួយខ្ចីតាសភៅកាត់មេរៀនទៅបានឯងមិនចាំដល់ថ្នាក់កាត់ឲ្យឯងហើយណាមួយក៏ខ្ញុំត្រូវតែកត់ខ្លួនឯងដែរដើម្បីឲ្យចាំដៃហើយនឹងបានអានខ្លះខ្លះផងអីទេចឹងព្រួយបើសិនចាន់ធ្វើការអីចាន់ប្រាប់ខ្ញុំណាបើក្រែងចិត្តទេខ្ញុំជួយបានតារាអឺខ្ញុំដឹងថាតារាធ្វើល្អដាក់ខ្ញុំដោយសារតែតារាឯងឆ្លងខ្ញុំតែតារាឯងដឹងស្រាប់ហើយថាខ្ញុំពេលនេះបែបណាកុំខ្ជិះខ្ជិលពេលវេលាមកលើខ្ញុំអីណាណាមួយពួកយើងក៏វាមិនអាចទៅរួចស្រាប់ហើយពួកយើងនៅរៀនខ្ញុំអត់ចង់ឃើញតារាឯងខុសដូចជាខ្ញុំទេយើងគិតតែខំផងរៀនទៅណោះកុំខឹងខ្ញុំអីណាដែលខ្ញុំនិយាយធំពេកវាអីហ៎ចាន់ខ្ញុំតាមនឹងព្រោះខ្ញុំធ្វើនេះទោះបីចាន់អត់បានស្រឡាញ់ខ្ញុំក៏ដោយខ្ញុំអត់ធ្វើមនុស្សដែលខ្ញុំស្រឡាញ់ម្បាក់អីហើយពេលដែលមនុស្សដែលខ្ញុំស្រឡាញ់គេមានសេចក្តីសុខអានឹងគឺជាទូននីតិរបស់ខ្ញុំហើយអ្វីដែលខ្ញុំចង់ឃើញគឺស្នាមញញឹមរបស់ច័ន្ទពេលដែលខ្ញុំឃើញខ្ញុំមកបោះបង់ចោលអើយអស់ហើយអូនណែមើលរាប់មើលគ្រប់អត់20000គ្រប់ហើយគ្រប់ហើយអ្ហ៎ទៅវិញណាអកូនថ្ងៃក្រោយមកទៀតអូអ្នករីបានអីកាន់ដៃ2ដៃ3ហ្នឹងអូមនុស្សឲ្យស្វាយតិចតួចហ្នឹងណានេះអឺខ្ញុំរត់ទៅសិនហើយណាណែណែណែឯងចង់សួររឿងមួយឲ្យសួរអីគេមានរឿងអីទៀតគ្រឿងកូនស្រីអ្នកហ្នឹងណាណែរកឪអាចៅបាននៅហើយរៀបស្តែនពេលណាអីពេលណាកុំភ្លេចណាអ្នកភូមិផងលបងតែមួយមានការអីរវល់អីហៅគ្នាណាតិចភ្លេចគ្នាចុះហើយអ្នករីអ្នករី
ហើយពេលណាបានចិត្តតារីឯងនឹងវាស្ងប់នេះនេះមួយថ្ងៃអត់គិតធ្វើអីគិតតែពីដល់ឆ្ងល់រឿងអានេះរឿងអានោះចឹងមែនអូយឯងក៏គិតចឹងមើលព្រោះតែខ្ញុំឆ្ងល់ទៅខ្ញុំសួរខ្ញុំណាគ្មានបំណងឌឺដងចាញ់ខ្ចាលអីទេតែឆ្ងល់នាងច័ន្ទនេះនៅសុកសុកក៏វាផើមមួយថ្ងៃវាទៅរៀនរហូតចុះហេតុអីបានជាវាផើមព្រោះតែខ្ញុំឆ្ងល់បានខ្ញុំសួរអ្នកហ្នឹងណាកុំខឹងនឹងខ្ញុំអ្នករីឯងអ្នករីខ្ញុំកោតតារីឯងកើតមកជាស្រីគេឯងតែនេះដល់ពេលអញ្ចឹងណាខ្ញុំឆ្ងល់មែនតើបើមនុស្សស្រីឯណាឃើញស្រីគ្នាឯងកំពុងតែធ្លាក់ទឹកកំពុងតែធ្លាក់ដល់រុះហើយមកជិះជន់ថែមមកឆ្កឹះឆ្កៀលថែមនេះឥឡូវមើលខ្ញុំសួរអ្នករីឯងតិចមើលបើអ្នករីឯងដឹងពីរឿងវាហើយឮហើយថាវាឥឡូវវាកំពុងតែអញ្ចឹងហើយសួរថាវាបានផលប្រយោជន៍អីពីគ្រួសារខ្ញុំទៅវិញមើលខ្ញុំសួរតិចមើលអឺមិនបាច់និយាយក៏បានដែរតែឯងឆ្ងល់ថាវាសម្រាលកូនថ្ងៃណាបើពោះវាមួយថ្ងៃធំទៅហើយចុះវាកើតថ្ងៃណាអ្នករីអីគង់តែដឹងទេថាផ្ទះជាប់គ្នាសោះហ្នឹងតែវាកើតគឺដឹងហើយហើយក៏ឆ្ងល់ហើយឆ្ងល់ម៉េចណែទំនេរគិតតែពីរឿងគ្រួសារខ្លួនឯងទៅកុំឆ្ងល់ពេកហើយអ្នករីឯងអត់ចេះខ្មាស់គេទេអីបើសិនជាខ្ញុំវិញណាខ្មាស់គេមិនហ៊ានចេញពីផ្ទះផងហើយចាស់រឿងខ្ញុំតារឿងកូនខ្ញុំរឿងគ្រួសារខ្ញុំហើយវាទៅឈឺចាប់វាទៅប៉ះកិច្ចផ្លូវចិត្តផ្លូវអារម្មណ៍អីអ្នករីឯងខ្ញុំទុច្ចចង់សួរមែនទេនេះវាថៃវាបបាក់ក្នុងទ្រុងខ្លះហើយរងថ្ងៃហ្នឹងណែគិតតែពីរឿងគ្រួសារខ្លួនឯងទៅកុំអាលមាស់មាត់រឿងគេពេកតនេះមើលសភៅធွာខ្លះទៅអូយអត់ចោលក្លោខូឡាជែនស្បាយតឹងណែនភ្លឺបរលោតាមបែបធម្មជាតិយ៉ាងម៉េចទៅហើយចាំជិតដល់ថ្ងៃប្រឡងអញ្ចឹងអាចទៅរួចអត់អត់ដឹងមិនមកទេលោកគ្រូប៉ុន្តែខ្ញុំសង្ឃឹមថាអាអូនវានឹងកើតពេលដែលប្រឡងហើយចុះគ្រូថាខ្ញុំក៏ចង់រៀនឲ្យចប់ចង់ចប់ដើមដូចគេដែរលោកគ្រូលោកគ្រូក៏សង្ឃឹមអញ្ចឹងចុះថាច័ន្ទនេះអាចធ្វើបានគ្រប់គ្នាក៏អញ្ចឹងដែរគ្រប់គ្នានេះក៏នឹងផ្ដល់សក្តីសង្ឃឹមនេះដូចចាំដែរពូលោកគ្រូនឹងផ្ដល់កម្លាំងចិត្តឲ្យណាប្រឹងប្រែងឡើងណាកូនអរគុណលោកគ្រូមិនអីទេម៉េចអ่ะចាំប្រឡងឆ្នាំក្រោយហ្មងទៅចាន់វាអត់មានខាត់ពេលដែរមែនអត់ណែមេសាឯងនេះជាមនុស្សចូលចិត្តបំបាក់ទឹកចិត្តគេមែនអត់ចេះនិយាយពាក្យណាដែលលើកទឹកចិត្តឲ្យគ្នាទេចាន់កុំខ្វល់ពីមេសាអីមេសាគឺជាមនុស្សបែបហ្នឹងឯងត្រូវគិតពីខ្លួនឯងហើយអ្វីដែលសំខាន់នោះកូនត្រូវគិតពីសុខភាពហើយត្រូវប្រឹងប្រែងរៀនសូត្រហើយនៅពេលដែលទៅប្រឡងកុំផិតកុំភ័យអីធ្វើធម្មតាទៅបានហើយមិនអីទេហើយអ្វីដែលសំខាន់នោះវិញ្ញាសារបស់ក្រសួងចាស់ហ្នឹងអាចនឹងចេញមកភាសាទៀតប្រឹងប្រែងឡើងណាចាំចាលោកគ្រូអើបើសិនជាអត់មានអីសួរលោកគ្រូទេលោកគ្រូចេញទៅហើយចាលោកគ្រូថែទាំសុខភាពផងណា
ផងទៅប្រឡងបាក់ដប់ទាំងអ្នកពូឯងពងធំចឹងមែនអាចេះខ្មាស់គេបើគ្នាគិតថាចង់សម្រាប់នៅផ្ទះតាគ្នាមិនចាំខំមករៀនរាល់ថ្ងៃទេឯងកុំខ្វល់ពីគ្នាអីយើងមិនទៅខ្មាស់គេផងហើយមេសាឯងទៅខ្មាស់គេជំនួសគ្នាធ្វើអីអ្នករីអើយអ្នករីនៅផ្ទះអត់នងម៉ែអត់នៅឯមិញចូលមកអង្គុយលេងសិនមកមិញមានការអីមែនមិញអូចង់មានការនិយាយការងារបន្តិចតួចហ្នឹងណាអូម៉ែក៏ទៅផ្ទះមិញស៊ីនួនបែបឯមិញខ្ញុំក៏អត់ដឹងថាគាត់ទៅមានការអីដែរប្រហែលជាបន្តិចទៀតគាត់មកដឹងមិញមិញឯងមានការអីប្រាប់តាមខ្ញុំក៏បានដែរចាំពេលម៉ែមកចាំខ្ញុំប្រាប់ម៉ែឲ្យអូមិនអីទេចាំអ្នករីមកចាំមិញនិយាយជាមួយគាត់ក៏បានដែរហើយឯងកំពុងធ្វើអីណាខ្ញុំកំពុងរៀបចំទុកសម្រាប់ហ្នឹងមិញសម្រាប់ចុះឯងមានប្តីមានកូនតាំងពីអង្កលហើយរៀបការតាំងពីអង្កលខ្ញុំនៅផ្ទះចិត្តហ្នឹងអត់ដឹងសោះនេះកុំតែឯងនិយាយខ្ញុំគ្មានដឹងអីតិចទេចាំអើយបាននេះសភើតណែចាស់ចាស់ហើយខ្ញុំចម្លើយឲ្យធ្វើឲ្យអស់ហើយហើយចាណៃចាំទៅមើលបន្ថែមហើយកន្លែងខ្លះវាចន្លោះតិចតួចទេមើលបន្ថែមណាហើយអានេះផ្លែឈើអរគុណណាតែថ្ងៃក្រោយមិនចាំយកមកក៏បានដែរខ្ញុំក្រែងចិត្តតារាឯងអូមិនអីទេរឿងហ្នឹងហ៎អញ្ចឹងខ្ញុំទៅវិញសិនណាមិញខ្ញុំជម្រាបលាបាទចាំអាអូនម្នាក់មិញហ្នឹងត្រូវជាឪពុកកូននឹងពោះឯងហ្នឹងមែននិយាយទៅមើលទៅគេទៅស្រឡាញ់ប្រពន្ធស្រឡាញ់កូនណាហើយក្មេងក្មេងដូចគ្នាអ្នកណាចិញ្ចឹមអ្នកណាទៅណាមីងពិតជាមិនយល់ទេនេះតារាជាមិត្តរួមថ្នាក់ខ្ញុំទេមីងរួមថ្នាក់ឬក៏រួមក្រែអ្ហ៎មីងនិយាយលេងទេសរុបសេចក្តីទៅអាអូនម្នាក់ហ្នឹងមិនមែនឪកូនក្នុងផ្ទៃឯងទេហ៎អញ្ចឹងឲ្យវាមួយណាទៅពិបាកដែរថាមអត់ដឹងមុខប្តីអញ្ចឹងមកជាតិហ្នឹងកូនរកមុខឪហៅមិនឃើញទៀតហ្នឹងមិញខ្ញុំធ្វើរឿងខុសធ្វើចាប់ដល់ថ្នាក់ហ្នឹងហើយមិញនៅមានមុខមកឌឺដងសោកសៀតឲ្យខ្ញុំទៀតមែនមិញឃើញមិញក៏ជាស្រីមិញក៏មានកូនស្រីដែរមិនអញ្ចឹងឯងខ្ញុំក៏ជាស្រីមិញក៏មិញអត់មានបេះដូងជាមនុស្សស្រីសោះអញ្ចឹងតែកូនមិញមិនដូចនឹងឯងទេមិញបដៅកូនបែបមិញខ្ញុំឆ្ងល់ដែរនេះបើមួយថ្ងៃមួយថ្ងៃគិតតែមកដើរហួរហាយរឿងគេដល់ផ្ទះគេអញ្ចឹងនេះមិញជាចាស់ទុំតែមិនធ្វើឲ្យគេឲ្យតម្លៃមិនធ្វើឲ្យគេគោរពហើយកូនមិញហ្នឹងល្អជាងខ្ញុំអីណាស់ណាឪចុះម៉ែនាងឯងហ្នឹងល្អណាស់ទៅហ៎កូនផើមទាំងមូលរកមុខអ្នកអាបំផើមមិនឃើញផងណាហើយខ្ញុំមិនចង់ដឹងរឿងគ្រួសារអ្នកណាទេម៉ែនាងឯងនេះដើរអ៊ូតក្តែងក្តែងពីចុងភូមិដល់ដើមភូមិថានាងឯងនេះជាសົບកែនិយាយពីអួតនោះអួតឥឡូវឆ្ងាត់ឲ្យឆឹងចុះមិនអួតក្តែងក្តែងទៀតទៅថានាងឯងនេះផើមអត់ក្តី
នឹងហើយភ្លើតភ្លើងម៉ែឲ្យទៅរៀនមិនទៅរៀនទេដើមមានស្នេហាដល់ទៅពេលជ្រុលខ្លួនអស់ទាំងខ្លួនខ្មាស់គេអស់ពេញភូមិពេញស្រុកសំមុខម៉ែនឹងឯងហើយមនុស្សដូចជាមិញមិនសមមានជីវិតរស់នៅលើផែនដីនេះទេគូណាតែស្លាប់តាំងយូរបាត់ទេអញ្ជើញចាញ់ទៅមិញខ្ញុំមិនគោរពចាស់ទុំដូចជាមិញទេចាប់តាំងពីដឹងក្តីធ្វើខុសបែបនេះប៉ុន្មានដងគ្រាន់តែជាកុំហុកឆ្គងដែលមិនបានត្រៀមខ្លួនបេះដូងនឹងការតទល់ខុសត្រូវគឺជារឿងដែលត្រូវរ៉ាប់រងមិនអាចនិយាយចាន់អើយចាន់ម៉ោង4ជាងណាកូនមកស្រូតមកប្រញាប់ទៅប្រឡងប្រញាប់ទៅអត់ទាន់គេកូនហុយលើឯម៉ែពងរៀបចំអើមើលរៀបចំស្លៀកពាក់ហើយចេញទៅក្រៅម៉ែទៅចាំនៅមុខផ្ទះចាន់អើយចាន់សួតឡើងកូនមេចាភ្លឺលើឲ្យមេចចាំម៉ែទៅឯម៉ែសួតមកណែឲ្យលឿនលឿនណាកូនចាំទៅប្រឡងអត់តាន់គេណែហើយមើលឲ្យបាយបានរៀបចំសពគ្រប់អស់នៅហ្នឹងសពគ្រប់អស់ហើយមេអើយ៉ាស្វាមកប៉ះក្រោយកូនណាកន្តែណាអូទៅកូនណែចាន់ណាបាយជូនពើឲ្យកូនឯងប្រឡងជាប់ណាកូនណាចាំម៉ែអូម៉ៃខ្ញុំផ្ញើអូននៅលើថងហ្នឹងម៉ែអូទៅដឹងហើយដឹងហើយស៊ូស៊ូណាកូនមុខមាត់ស្អាតបាត់ខ្លាំងណាស់មិនគួរប្អូនឯងទៅធ្វើរឿងស្មោកគ្រប់ជាមួយក្មេងសេះសេះចឹងសោះនេះជាការពៀរបងឯងដែលម្ចាស់ខ្លួនគេវាប៉ណ្ដឹងឯងដាក់គុកចឹងអ្នកណាចងអ្នកនោះស្រាយធ្វើជាមនុស្សត្រូវមានទំនួលខុសត្រូវលើខ្លួនឯងបើយើងជ្រុលជាសាងកំហុសហើយកុំធ្វើឲ្យខ្លួនឯងរឹតតែមានកំហុសទៀតគួរលាងខ្លួនឯងឲ្យស្អាតពីរឿងដែលមិនគប្បីកន្លងមកជឿខ្ញុំទៅណាគ្មាននរណាស្រឡាញ់យើងជាឪពុកម្ដាយយើងទេកុំឆាប់ជឿពាក្យលួងលោមនរណាងាយងាយពេកធ្វើបានល្អណាកូនម៉ែចូលរួមត្រេកអរផងណាកូនណាជួយអូយកូនបនលោកជួយណាអឺកូនម៉ាក់ប្រឡងចុកណាកូនម៉ាក់ប្រឡងចុកណាកូនសុវ័យចិត្តអត់ណាម៉ាក់ប្រឡងចុកណាកូនសុវ័យចិត្តអត់ណាណាកូនអើយណែណែណែបានហើយបើចាត់តែភ្ញាក់ចៅម៉ែទំដេកមិញផងទេវើយម៉ាក់ប្រឡងចុកណាកូនyou
Thank you.